ទៅវីដេអូអើយខំខំស្ញេញដាក់អើយដល់ខ្ញុំមួយឲ្យវិញទៅស្អីអ្ហាបងទៅវីដេអូឲ្យទេដាក់អើខ្លាំងអេអឺនៅចូលកាមេរ៉ាបាទខ្លែងរោចាច់ហេចាច់អរអញ្ញាដឹងដែរប៉ាអាចទៅទៀតត្រានគេទៅអូយអូប៉ាមើលគេទៅតាអាចត្រាមកមកមកអូយអីបាយអូយចាប់ទីឡើងពួកគ្លីកអត់បានណាពីណាគេមកលឿនជាងគេឲ្យចាញ់ជាក្រោចមែនមែនបាញ់បាញ់ទៅមើលមើលអញផងបែរតែទៅតាមទៅតាមទៅមកអត់ទៅលឿនស្មាទេបាខូចចាំប៉ះឲ្យខូចនឹងការនេះមកថាឡើងយកនឹងការនេះធ្វើហ្នឹងហើយទៀតមកទៅមុំចូលនេះតែណាប៉ះអាចឲ្យមកជិះអាចឲ្យអាចឲ្យកម្លាំងតែគេលោតទឹកទៀតហ្នឹងពីណាក៏បាយយន់ណាយន់